សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកសិក្សាអំពីយានជំនិះយានជំនិះជាភាសាអង់គ្លេស vehicle ដូច្នេះសូមចាប់ផ្ដើមសិក្សាជាមួយគ្នាយន្តហោះភាសាអង់គ្លេស airplane យន្តហោះភាសាអង់គ្លេស airplaneយន្តហោះប្រតិកម្មយន្តហោះប្រតិកម្មភាសាអង់គ្លេស jet យន្តហោះប្រតិកម្មភាសាអង់គ្លេស jet ឧទ្ធម្ភាគចក្រឧទ្ធម្ភាគចក្រភាសាអង់គ្លេស helicopter ឧទ្ធម្ភាគចក្រភាសាអង់គ្លេស helicopter យានអវកាសយានអវកាសភាសាអង់គ្លេស Space Shuttle យានអវកាសភាសាអង់គ្លេស Space Shuttle Balloon ភាសាអង់គ្លេស Hot Air Balloon Balloon ភាសាអង់គ្លេស Hot Air Balloon រថភ្លើងភាសាអង់គ្លេស Trainរថភ្លើងភាសាអង់គ្លេស train រថភ្លើងក្រោមដីរថភ្លើងក្រោមដីភាសាអង់គ្លេស subway រថភ្លើងក្រោមដីភាសាអង់គ្លេស subway ទូកភាសាអង់គ្លេស boat ទូកភាសាអង់គ្លេស boatកាណូតភាសាអង់គ្លេស motor boat កាណូតភាសាអង់គ្លេស motor boat កប៉ាល់ភាសាអង់គ្លេស ship កប៉ាល់ភាសាអង់គ្លេស ship នាវាមុជទឹកភាសាអង់គ្លេសSubmarine នាវាមុជទឹកភាសាអង់គ្លេស Submarine សាឡាងភាសាអង់គ្លេស Ferry សាឡាងភាសាអង់គ្លេស Ferry កង់ភាសាអង់គ្លេស Bicycle កង់ភាសាអង់គ្លេសbicycle motor ភាសាអង់គ្លេស motorcycle motor ភាសាអង់គ្លេស motorcycle motor កង់ភាសាអង់គ្លេស scooter motor កង់ភាសាអង់គ្លេស scooterម៉ូតូកង់3ភាសាអង់គ្លេស tricycle ម៉ូតូកង់3ភាសាអង់គ្លេស tricycle ក្ដារស្គីភាសាអង់គ្លេស skateboard ក្ដារស្គីភាសាអង់គ្លេស skateboard ម៉ូតូទឹកកកភាសាអង់គ្លេស snowmobile ម៉ូតូទឹកកកភាសាអង់គ្លេស snowmobile គៀវទឹកកកភាសាអង់គ្លេស sled គៀវទឹកកកភាសាអង់គ្លេស sled ឡានតូចភាសាអង់គ្លេស carឡានតូចភាសាអង់គ្លេស car ឡាន pick up ភាសាអង់គ្លេស pick up truck ឡាន pick up ភាសាអង់គ្លេស pick up truck ឡានពេទ្យភាសាអង់គ្លេស ambulance ឡានពេទ្យភាសាអង់គ្លេស
ambulance. Lan taxi. Lan taxi ភាសាអង់គ្លេស taxi. Lan taxi ភាសាអង់គ្លេស taxi. Lan ដឹកទំនិញ.ឡានដឹកទំនិញភាសាអង់គ្លេស van. ឡានដឹកទំនិញភាសាអង់គ្លេស van. ឡានក្រុង.ឡានក្រុងភាសាអង់គ្លេស bus. ឡានក្រុងភាសាអង់គ្លេស bus. ឡាន zip. ឡាន zip ភាសាអង់គ្លេស jeep.ลานซิปภาษาอังกฤษจีบลานแทรคเตอร์ลานแทรคเตอร์ภาษาอังกฤษแทรคเตอร์ลานแทรคเตอร์ภาษาอังกฤษแทรคเตอร์ลานโต๊ะมีดับโบลลานโต๊ะมีดับโบลภาษาอังกฤษคาราวานឡានតូចមានដំបូលភាសាអង់គ្លេស caravan. ឡានធំឡានធំភាសាអង់គ្លេស lorry. ឡានធំភាសាអង់គ្លេស lorry. ឡានប៉ូលីសឡានប៉ូលីសភាសាអង់គ្លេស police car. ឡានប៉ូលីសភាសាអង់គ្លេស police car.ឡានពន្លត់អគ្គីភ័យឡានពន្លត់អគ្គីភ័យភាសាអង់គ្លេស fire engine. ឡានពន្លត់អគ្គីភ័យភាសាអង់គ្លេស fire engine. វីដេអូបានមកដល់ទីបញ្ចប់សូមចុចលុបពាក្យ subscribe ដើម្បីទទួលបានចំណេះដឹងល្អៗបន្ថែមទៀតសូមអរគុណ.